រៀមមិនមែនផ្ទុះដោយសារអាវុធឬមួយទេគឺដោយសារមនុស្សវាផ្ដើមចេញឡើងពីផ្នត់គំនិតជំនាន់អពតកូនហ៊ានវាយឪពុកម្ដាយចោលគឺដោយសារមនុស្សនឹងឯងផ្នត់គំនិតមនោគមវិជ្ជាហ៊ានរាយការណ៍ឲ្យគេយកឪពុកម្ដាយហើយគ្មានការយោគយល់ដោយសារផ្នត់គំនិតមនុស្សដូចគ្នាពី70មុន75គាត់មានទស្សនៈផ្សេងគ្រាន់តែចូលដាក់មនោគមវិជ្ជានឹងកាត់ធ្វើផ្សេងអញ្ចឹងដាច់ខាតត្រូវធ្វើម៉េចទប់ស្កាត់នៅមនោគមវិជ្ជាជ្រុលរយុគទាំងក្នុងសាសនាទាំងក្នុងអាណាចក្រដើម្បីរួមគ្នាថែរក្សាបើដូចថារួមគ្នាធ្វើបុណ្យយកយល់គ្នាដើម្បីថែរក្សាសុខសន្តិភាពស្ថិរភាពដើម្បីទាំងអស់គ្នាដើម្បីអនាគតយើងទាំងអស់គ្នា